ជាទីស្នេហានិងនិករលឹកពីទីក្រុងហ្វីឡាដែលហ្វីយ៉ារដ្ឋប៉ិនស៊ីលវ៉ានីយ៉ាសហរដ្ឋអាមេរិកថ្ងៃនេះជាថ្ងៃទី4កក្កដាឆ្នាំ2019កន្លងមកខ្ញុំបានស្រាវជ្រាវទស្សនវិជ្ជាសកលលោកខ្ញុំបានស្រាវជ្រាវអំពីសាសនានៅក្នុងលោកហើយជាភ័ព្វសំណាងខ្ញុំបានជួបនឹងវិជ្ជាមួយដែលជាប្រភពដើមនៃសាសនាទាំងអស់នៅក្នុងលោកដែលជាគេឲ្យឈ្មោះថាវេដាន្តាពាក្យវេដាន្តានេះបកប្រែមកថាជាវិជ្ជាទីបញ្ចប់នៃវិជ្ជាទាំងអស់នៅក្នុងលោក The end all the knowledge of the world បាទហើយឥឡូវនេះវិជ្ជាវេដាន្តានេះបានប្រែឈ្មោះមកពាក្យទំនើបមួយហៅ spirituality បាទ spiritualityហើយខ្ញុំក៏ពិបាកនឹងបកប្រែខ្ញុំក៏បកប្រែដាក់ថាវិជ្ជាត្រាស់ដឹងសកលបាទហើយពន្លឺភ្លើងទៀននៃវិជ្ជាត្រាស់ដឹងសកលនេះបានឆេះបាទនៅក្នុងខ្លួនខ្ញុំហើយហើយខ្ញុំក៏បន្តបញ្ឆេះភ្លើងទៀននៃវិជ្ជាត្រាស់ដឹងសកលនេះទៅខ្មែរយើងជាច្រើនបាទខ្ញុំបានជួយខ្មែរយើងហូកហែជាច្រើនមកគ្រប់ស្ទាត់ណាខ្មែរប្រជាជនខ្មែរយើងទាំងក្រៅស្រុកទាំងក្នុងស្រុកហើយប៉ុន្តែពេលនេះខ្ញុំមានភ័ព្វសំណាងដ៏ខ្ពស់ដោយបានបើកបង្រៀនវិជ្ជាត្រាស់ដឹងសកលដល់ក្រុមគ្រូណាបង្រៀនខ្មែរនេះគ្រូបង្រៀនខ្មែរយើងនៅទីក្រុងភ្នំពេញសប្តាហ៍នេះអ្នកទាំងអស់គ្នាអាចនឹងសូមចូលជាសមាជិកនៅក្នុង homepage មួយដែលគេហៅថាវិជ្ជាដែលគេហៅថាព្រះពុទ្ធសាសនាបែបវិជ្ជាសាស្ត្របើអ្នកចូលទៅក្នុង homepage ហ្នឹងអ្នកអាចនឹងស្ដាប់បទឧទ្ទិសនាមរបស់ខ្ញុំព្រមទាំងសន្ទនានានាជាមួយនឹងគ្រូទាំងអស់នោះតាំងតពីដើមរហូតដល់ចប់អ្នកនឹងបានយល់ជាប្រព័ន្ធតែម្ដង systematic understanding គឺថាអ្នកនឹងយល់ជាប្រព័ន្ធនៅវិជ្ជាត្រាស់ដឹងសកលនេះបាទនៅក្នុងចំណោមគ្រូទាំងអស់ដែលខ្ញុំទាំងអស់ដែលខ្ញុំបង្រៀននោះមានលោកគ្រូម្នាក់ឈ្មោះលោកអុកវិបុលបាទលោកអុកវិបុលគឺជាគ្រូកសលជាន់ខ្ពស់មានពិសោធន៍ជាច្រើនឆ្នាំណាគ្រូកុសលនេះចង់និយាយថាជាគ្រូបង្រៀនគ្រូបាទបាទយើងអាចចាត់ទុកលោកជាព្រឹទ្ធាចារ្យណាចាស់ទុំនៅក្នុងវិស័យអប់រំប្រទេសខ្មែរយើងបច្ចុប្បន្នបាទហ
ហើយលោកធ្លាប់បានទៅទទួលការអប់រំជាន់ខ្ពស់ណាក្នុងវិស័យសិក្សាតិការក្នុងវិស័យគរុកុសលនេះនៅប្រទេសកាណាដាបាទជាចំណេះវិជ្ជាសកលពិភពលោកមួយបាទបាទតាមមើលទៅទស្សនវិជ្ជារបស់លោកគ្រូអុកវិបលនេះគឺថាទស្សនៈរបស់គាត់ជាបញ្ញវន្តផ្នែកសម្ភារៈនិយមបាទគាត់ប្រើបញ្ញាជាសំខាន់បំផុតបាទលោកមិនងាយជឿផ្ដេសផ្ដាសទេបាទលោកមិនងាយជឿផ្ដេសផ្ដាសទេបើសិនជាគ្មានហេតុផលគ្រប់គ្រាន់ប៉ុន្តែមកដល់ថ្ងៃនេះជាថ្ងៃទី40បាទជាថ្ងៃទី40ថ្នាក់រៀនយើងជិតដល់ទីបញ្ចប់ហើយបាទលោកក៏បានធ្វើចំណាប់អារម្មណ៍មួយដ៏សំខាន់នៅលើវេទិកានៃថ្នាក់ទាំងមូលបាទលោកបានទទួលស្គាល់ថាលោកបានប្រែក្លាយទៅជាមនុស្សមានជំនឿទៅទទួលស្គាល់ថាបានទទួលចំណេះថ្មីមួយដល់លោកបាទដូច្នេះក្នុងឱកាសនេះសូមអ្នកទាំងអស់គ្នាអញ្ជើញស្ដាប់នៃការចាប់អារម្មណ៍របស់លោកគ្រូអុកវិបលបាទហើយជាពិសេសនៅក្នុងការចាប់អារម្មណ៍របស់លោកនេះលោកថែមទាំងបញ្ជាក់យ៉ាងច្បាស់នៅភាពខុសគ្នារវាងសតិដឹងនិងចិត្តមនុស្សបាទបើអ្នកណាបានយល់ជ្រាបអំពីសតិដឹងនិងចិត្តមនុស្សគឺថាអ្នកនឹងបានទទួលនៅចំណីមួយដ៏ពិសេសគឺធ្វើឲ្យអ្នកអាចនឹងទទួលពន្លឺត្រាស់ដឹងបានបាទទទួលពន្លឺត្រាស់ដឹងបានហើយម្យ៉ាងទៀតក្នុងព្រះពុទ្ធសាសនាយើងសពថ្ងៃគឺថាពាក្យសតិដឹងនឹងចិត្តនេះគឺតែមួយប៉ុន្តែតាមពិតសតិដឹងនឹងចិត្តជារបស់ពីរផ្សេងគ្នាជារបស់ពីរផ្សេងគ្នាបាទដូច្នេះក្នុងឱកាសនេះសូមអ្នកស្ដាប់នៅនីតិជួបជាមួយនឹងលោកណាគ្រូអុកវិបលដោយតទៅបាទដោយតទៅក្នុងពិភពលោកដោយសារសមាធិវាអត់ប្រឆាំងនឹងទ្រឹស្ដីផ្សេងផ្សេងអត់ប្រឆាំងនឹងវិធីសាស្ត្រផ្សេងៗវាធ្វើឲ្យពិភពលោកមួយទាំងមូលទោះអ្នកកាន់សាសនាណាក៏សិតតែទទួលស្គាល់សមាធិទាំងអស់អត់មានសាសនាណាប្រឆាំងមួយសមាធិឯងទេគ្រូបាទបាទដោយសារសមាធិហ្នឹងធម្មជាតិនៅក្នុងវិធីសាស្ត្រដែលទៅកាន់ការត្រាស់ដឹងហ្នឹងគឺមានសមាធិនឹងមួយហ្នឹងវាលឿនជាងគេទេគ្រូបានន័យថាងាយនឹងនាំឲ្យតលៈទូបកុលដើម្បីទៅកាន់ភាពត្រាស់ដឹងហ្នឹងបាទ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 អញ្ចឹងខ្ញុំសូមចប់ចំណុចហ្នឹងសង្ឃឹមថាព្រះអង្គមុនយេនហ្នឹងបន្តបេសកកម្មដើម្បីជួយរំដោះមនុស្សចាស់នៅក្នុងវត្តច្រើនដើម្បីឲ្យគាត់យល់ពីព្រះធម៌បាទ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 អរណាស់បាទអឺខ្ញុំសូមដល់ចូលដល់ចំណុចទី2គឺភាពខុសគ្នារវាងសតិដឹងនិងចិត្ត
ក៏បាទសតិដឹងនឹងចិត្តខ្លាចតែមិត្តរួមថ្នាក់ថ្មីថ្មីទេបានអាចនៅច្រឡំអាហ្នឹងប៉ុន្តែបើមិត្តរួមថ្នាក់ដែលរៀនពីដើមមកខ្ញុំជឿថាពួកគាត់ច្បាស់មកអាហ្នឹងសតិនឹងចិត្តនឹងអត់មានអ្នកម្នាក់យកច្រឡំនេះបាទអញ្ចឹងបាទបាទប៉ុន្តែខ្ញុំចែករំលែកទៅដើម្បីតាមពិតទៅបើមិត្តរួមថ្នាក់ថ្មីថ្មីព្យាយាមមើលពីដំបូងមកមានរៀនលោកគ្រូព្រឹងតែយល់ច្បាស់ហ្មងមិនត្រូវការខ្ញុំបញ្យល់ឥឡូវទេប៉ុន្តែសង្ឃឹមខ្ញុំចែករំលែកបន្តិចតាមភាសាក្លោចាប់ភាសាលោកគ្រូហើយនឹងភាសាខ្ញុំអ្នកខ្លះចាប់ភាសាលោកគ្រូទៅដែលថាលោកគ្រូប្រើភាសាតែខ្លះប្រើភាសាអង់គ្លេសទៅពួកគាត់អត់ចេះអង់គ្លេសទេពួកគាត់ពិបាកបាទបាទចាំបាទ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 អញ្ចឹងខ្ញុំសូមបែងចែកចិត្តហើយនឹងសតិដឹងនឹងក្នុងភាពសម្បាញ់មួយបើសិនជាគាត់បាទបើសិនជាគាត់ឥឡូវនេះកំពុងតែអង្គុយមើលវីដេអូនេះគាត់អាចងាកទៅកាន់ទីកន្លែងណាមួយពេលដែលឃើញវត្ថុនឹងមួយហើយគាត់អាចសួរខ្លួនឯងថាគាត់ដឹងទេដឹងថាវត្ថុនឹងមានវត្តមាននៅលើតុណាទេបាទនៅទីកន្លែងនឹងទេបាទអញ្ចឹងបើសិនជាគាត់ងាកទៅទីកន្លែងណាមួយបើគាត់ដឹងវត្តមានវត្ថុនឹងបាទហើយគាត់អាចសួរខ្លួនឯងថាអ្នកណាអ្នកដឹងថាមានវត្តមានវត្ថុនឹងនៅកន្លែងនឹងបាទឬក៏គាត់អាចសួរខ្លួនឯងថាដឹងថាខ្លួនឯងនឹងដល់ហើយកំពុងតែស្ដាប់ខ្ញុំនិយាយទេហើយកំពុងស្ដាប់ខ្ញុំនិយាយនឹងមានដឹងថាមានគំនិតនឹងកំពុងតែយកអ្វីដែលខ្ញុំនិយាយនឹងពិចារណាឬក៏ចិត្តនឹងវាអត់បានចាណាវាកំពុងតែគិតអញ្ចឹងមិញនឹងមានរឿងអត់សុបាយចិត្តឬក៏សុបាយចិត្តអីឬក៏វាបានគិតទៅថ្ងៃអនាគតអីតើអ្នកណាអ្នកដឹងតើមានដឹងថាយើងកំពុងគិតអត់តើអ្នកណាអ្នកដឹងនឹងអ្នកណាអ្នកដឹងនឹងអញ្ចឹងពេលដែលអាចចាប់អារម្មណ៍ថាហេតុអីបានមានអ្នកដឹងគ្រប់ពេលវេលាអញ្ចឹងពេលខ្ញុំកំពុងតដាក៏ខ្ញុំអាចដឹងថាខ្ញុំកំពុងដើរពេលខ្ញុំកំពុងពិបាកចិត្តក៏ខ្ញុំអាចដឹងថាខ្ញុំកំពុងពិបាកចិត្តពេលខ្ញុំនឹងឲ្យបានសុបាយចិត្តក៏ដឹងថាសុបាយចិត្តពេលខ្ញុំខឹងគេក៏ខ្ញុំដឹងថាខ្ញុំកំពុងខឹងតែអ្នកណាដែលអង្គុយចាំតែដឹងរហូតហ្នឹងទោះតែមានមនុស្សម្នាក់ទៀតមិនអាចចាំតែដឹងរហូតអញ្ចឹងកើតបាទអញ្ចឹងជាភាសានៅក្នុងមេរៀនថ្នាក់រៀននេះជាមួយលោកគ្រូពួកយើងជាទូទៅយើងប្រើពាក្យថាសតិដឹងឬក៏សតិនៅក្នុងភាសាអង់គ្លេសគេហៅ consciousness បាទឬក៏ awareness បាទបាទចឹងចុះខុសពីចិត្តមិនបាទចិត្តបើចង់ញែកវាឲ្យដាច់គឺយើងយកពេលវេលាមកវាស់ក៏បានដែរនៅពេលដែលយកអតីតកាលនិងអនាគតមកយើងនឹងឃើញចិត្តតែបើយកបច្ចុប្បន្នហោចិត្តអត់ឃើញទេបាទយកបច្ចុប្បន្នហោចិត្តអត់ឃើញប្រែសួរថាហេតុបានយកអតីតកាលទៅហោចិត្តឃើញយកអនាគតសាក់ល្បងមើលមកខ្លួនឯងថានៅពេលដែលពិបាកចិត្តតើពិបាកចិត្តហ្នឹងព្រោះតែរឿងដែលចប់កន្លងហើយហើយយើងព្យាយាមទាញយកវាមកគិតបានជាយើងពិបាកចិត្តឬក៏រឿងហ្នឹងមិនទាន់កើតនៅថ្ងៃអនាគតតែយើងក្តីបារម្ភបានជាយើងពិបាកចិត្ត
បាទអញ្ចឹងមានន័យថាយើងពិបាកចិត្តមិនមែនឥឡូវនេះបច្ចុប្បន្ននេះមានរឿងមួយធ្វើឲ្យយើងពិបាកចិត្តគឺរឿងហ្នឹងកើតឡើងហើយបាត់ហើយឬក៏យើងមិនទាន់កើតអញ្ចឹងយើងតាមពិតយើងទាំងអស់គ្នាពិបាកចិត្តព្រោះតែរឿងដែលកើតចប់ហើយដែរហើយហ្នឹងហើយនឹងរឿងដែលមិនទាន់កើតប៉ុណ្ណោះអញ្ចឹងចិត្តហ្នឹងវានៅតែជាមួយអតីតកាលនឹងនៅជាមួយអនាគតទេចិត្តមិនបាននៅជាមួយបច្ចុប្បន្នចឹងអ្នកណានៅជាមួយបច្ចុប្បន្នគឺសតិដឹងគឺអាចដឹងរហូតដឹងថាយើងកំពុងបាក់ចិត្តដឹងយើងកំពុងគិតអីដឹងយើងកំពុងតែធ្វើសកម្មភាពអីដឹងវត្ថុនានាជុំវិញខ្លួនដឹងវត្តមានអ្វីដែលមើលឃើញស្ដាប់ឮធំក្លិនអីទាំងអស់ហ្នឹងអាចដឹងនឹងនិយាយមកថាសតិដឹងហ្នឹងគឺអត់ដែរនៅក្នុងអតីតកាលទេហើយក៏អត់ដែរនៅក្នុងអនាគតដែរគឺចេះតែនៅក្នុងបច្ចុប្បន្ននេះបាទអញ្ចឹងបើយើងរស់នៅតែក្នុងបច្ចុប្បន្នមានន័យថាយើងនៅជាមួយសតិដឹងប៉ុន្តែបើគ្រប់ពេលយើងបដោយឲ្យចិត្តរបស់យើងនឹងរត់ទៅក្នុងអតីតកាលនិងអនាគតមានន័យថាយើងអត់បានរស់ក្នុងសតិដឹងទេបាទនៅកន្លែងនេះខ្ញុំសូមញែកសតិដឹងនឹងក្នុងរូបភាពយកពេលវេលាមកពោះបាទមួយទៀតសម្រាប់មិត្តក្នុងរំតៈដែលធ្លាប់ធ្វើសមាធិបាទអ្នកដែលធ្លាប់សមាធិខ្ញុំបញ្យល់នេះប្រហែលជាអត់ទាន់អាចចាប់បានទេប៉ុន្តែខ្ញុំសូមចែកម្លែងដោយសារមានដូចតថបងមួយគាត់បានធ្វើសមាធិបាទនឹងមានមិត្តរំតៈផ្សេងទៀតសុទ្ធតែធ្លាប់ធ្វើសមាធិអញ្ចឹងខ្ញុំបញ្យល់ចិត្តនឹងសតិហ្នឹងក្នុងនៃសមាធិវិញម្ដងពីព្រោះអ្នកដែលទៅធ្វើសមាធិ10ថ្ងៃជាមួយលោកគ្រូគូនកាគឺញាយអាចដាច់ឯងញាយចិត្តឯងនឹងសតិដឹងអាចដាច់ឯងលុះត្រាតែទៅធ្វើអារយៈពេលវែងរបស់គេនោះមានដូចជា60ថ្ងៃឯងលោកគ្រូឬក៏40ថ្ងៃនោះបានចាប់ផ្ដើមអាចញាយទៅដល់ខ្លួនឯងប៉ុន្តែជួនកាល10ថ្ងៃហ្នឹងគឺគាត់ញាយគាត់អត់ខកអត់អត់ស្ដឹងថាតាមពិតសតិហើយនឹងចិត្តហ្នឹងវាដាច់ពីគ្នាក៏គាត់អត់ដឹងឯងគាត់អត់ដឹងខ្លួនឯងថាអត់ដឹងថាគាត់ញែកបាននេះអញ្ចឹងណាបាទប៉ុន្តែអ្នកដែលទៅរៀនអត់ថ្ងៃហ្នឹងគឺគេអត់បានទាន់មានបរិញ្ញាថាចិត្តហើយនឹងសតិដឹងហ្នឹងវាមិនតែមួយទេបាទគេនៅតែប្រើពាក្យចិត្តមួយទៀតគេថាក្នុងខ្លួនយើងមានចិត្តពីរបាទអញ្ចឹងខ្ញុំអត់ចូលច្រើនទៅក្នុងមេរៀនរបស់គ្រូអង្ការទេប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្យល់ក្នុងរូបភាពថាឲ្យតែអ្នកធប់ធ្វើសមាធិកម្រិតណាក៏ដោយបាទអ្វីដែលខ្ញុំយកបញ្យល់នេះគឺនឹងអាចគាត់ញែកដាច់រវាងចិត្តហើយនឹងសតិដឹងតែម្ដងបាទបាទបាទអញ្ចឹងខ្ញុំយកមេរៀនលោកគ្រូមួយគឺប្រធានកម្មយកមកបូកបញ្ចូលជាមួយនឹងមេរៀនសមាធិបាទបាទប្រធានកម្មមានន័យថាប្រធានកម្មមានន័យថាកម្មហ្នឹងគឺកម្មបត់បាទបាទប្រធាននេះស្មើនឹងពាក្យថាសតិដឹងបាទបាទបាទប្រធាននេះគឺស្មើនឹងពាក្យថាសតិដឹងអញ្ចឹងបើសិនជាយើងដឹងថានៅចិត្តខ្លួនហ្នឹងមានកែវមួយថូផ្កាមួយបាទមានកៅអីមួយមានន័យថាយើងបានបញ្ជូនសតិដឹងបាទទៅកាន់វត្ថុបើសិនជាយើងអត់បញ្ជូនសតិវត្ថុដឹងសតិដឹងទៅកាន់វត្ថុហ្នឹងទេសារល្បងងាកជុំវិញខ្លួនទៅ
ឃើញប៉ុណ្ណាអត់ទាន់ដឹងថាខ្លួនឯងឃើញអីឃើញអមខ្ញុំសួរអញ្ញមឲ្យវិលខ្លួនមកជុំទៅហើយប្រហែលខ្ញុំសួរថាមានឃើញកែវអ្ហ៎ពេលហ្នឹងខ្ញុំកែអត់ឃើញកែវទេប៉ុន្តែបើខ្ញុំថាងាកទៅទីនោះមកឃើញកែវហ៎អញ្ចឹងពេលដែលងាកទៅគឺបញ្ជូនសតិដឹងទៅកាន់ទីកន្លែងនោះហើយបានជាឃើញកែវអញ្ចឹងការឃើញគ្រាន់តែឃើញបានន័យថាបសតិដឹងរបស់យើងនឹងអត់បានរត់ទៅកាន់វត្ថុហ្នឹងទេខ្ញុំចង់មានន័យថាអញ្ចឹងណាបើឃើញគ្រាន់តែឃើញមានន័យសតិដឹងអត់រត់ទៅកាន់ទេប៉ុន្តែបើឃើញប៉ុន្តែឃើញវាជាម៉ូតូឃើញវាជាទឹកមកកែវឃើញវាជាស្អីមួយជារូបហ្នឹងមានន័យថាសតិយើងមើលរត់ទៅដល់កម្មវត្ថុហ្នឹងបាត់ហើយហើយបញ្ជូនព័ត៌មានចូលមកក្នុងវិញបាទនៅពេលដែលធ្វើសមាធិមានន័យថាយើងអាចបិទភ្នែកដែលក្នុងពាក្យសមាធិយើងអាចបិទទ្វារទាំង5មានន័យថាបិទភ្នែកបិទត្រចៀកបិទមាត់ឬក៏បិទច្រមុះតែបិទច្រមុះនេះគឺចង់មានន័យថាយើងអាចមានក្លិនអីដែលមិនល្អនៅក្នុងបន្ទប់ពេលធ្វើសមាធិអីហ្នឹងទាំងអស់ហ្នឹងបាទអញ្ចឹងនៅពេលដែលបិទទ្វារទាំងអស់ទៅមានន័យថាសតិដឹងមិនអាចរត់ទៅកាន់វត្ថុនៅជុំវិញខ្លួនបានទេពីព្រោះសតិដឹងអាចរត់ទៅកាន់វត្ថុនៅជុំវិញខ្លួនបានតាមរយៈតែទ្វារទាំង5មានន័យថាទៅជាច្បោះមាត់អីទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងការធ្វើសមាធិអ្នកធ្វើសមាធិនឹងពិនិត្យដង្ហើមបាទបាទនៅដង្ហើមហ្នឹងមានន័យថាដង្ហើមគឺជាកម្មបត្តិបាទដល់ពេលដល់ពេលបើខ្ញុំត្រឡប់ទៅវិញបើបើផ្នែកមើលទៅកាន់កែវទឹកមួយកែវទឹកនេះគឺកម្មបត្តិសតិនឹងរត់ទៅរកកែវទឹកនោះណាប៉ុន្តែនៅពេលបាត់ផ្នែកពិនិត្យដង្ហើមសតិនឹងរត់មកនៅជាមួយដង្ហើមបាទដង្ហើមគឺជាកម្មបត្តិត្រូវបាទពិនិត្យដង្ហើមដល់ដង្ហើមដល់ដង្ហើមដល់កម្រិតមួយគាត់បានផ្លេចដង្ហើមនឹងប៉ុន្តែនៅក្នុងលោកនៅក្នុងសមាធិលោកវុនកាគឺនៅបណិតវេទនាមួយទៀតបានន័យថាបណិតបាទពេញមករាងកាយហ្នឹងបណិតវេទនាបណិតភាសាអង់គ្លេសហៅ sensation បាទ sensation បាទពេលដែលគាត់បណិត sensation ហ្នឹងបណិតវេទនានៅក្នុងកាយហ្នឹងមានន័យថាសតិដឹងវារត់ទៅកន្លែងណាដែលគាត់ចង់បណិតហ្នឹងបើគាត់ឧទាហរណ៍អ្នកសមាធិគាត់ចាប់គាត់ប្រើពាក្យ scan scan បានន័យថាបើសតិដឹងគាត់ទៅដល់ចុងជើងមានន័យថាចុងជើងគឺជាកម្មបត្តិគាត់បញ្ជូនសតិដឹងទៅដល់ចុងជើងបាទបាទបើសិនជាក៏អមថាគាត់មានឈឺអីមួយនៅកណ្ដាលខ្នងអញ្ចឹងគាត់បញ្ជូនសតិដឹងទៅកន្លែងឈឺនៅកណ្ដាលខ្នងហ្នឹងអញ្ចឹងមានន័យថាកន្លែងឈឺហ្នឹងគឺជាកម្មបត្តិសតិដឹងវារត់ទៅដល់កន្លែងហ្នឹងដែរបាទនៅទីនេះគឺជាវិធីសាស្ត្រមួយដែលនៅក្នុងសមាធិគឺពង្រឹកឲ្យសតិដឹងនឹងដែលនៅក្នុងសមាធិអត់បានប្រើពាក្យសតិដឹងឯប្រាចិត្តឲ្យចិត្តនឹងមុតស្រួយតែប៉ុតមិនមែនចិត្តទេកន្លែងហ្នឹងណាកន្លែងហ្នឹងមិនមែនចិត្តទេគឺសត្រឹមដឹងប៉ុន្តែនៅក្នុងលោកាគេអត់បានប្រើពាក្យហ្នឹងធ្វើឲ្យយើងនឹងច្រឡំបាទតែប៉ុតគឺសតិដឹងមិនមែនចិត្តទេគេថាពេលដែលបញ្ជូនអាចិតប្រតិហាមនឹងគឺចិត្តនឹងចាប់បានមុតស្រួយទូចទៅទូចទៅមុតស្រួយទៅបាទហើយយើងអាចបញ្ជូនចិត្តនឹងទៅកាន់គ្រប់ទីកន្លែងនៃរាងកាយតាមពិតនឹងបញ្ជូនចិត្តទេគឺបញ្ជូនសតិដឹង
បាទនោះត្រាតែអូមកថាយើងដឹងថាឈឺនៅខ្នងបាទហើយឈឺហ្នឹងចាប់ផ្ដើមចូលមកប្រតិកម្មយើងទទួលយកមិនទទួលយកសុខចិត្តមិនសុខចិត្តអាហ្នឹងបានចិត្តធ្វើការបាទបើគ្រាន់តែដឹងថាកន្លែងខ្នងហ្នឹងមានស្អីមួយដូចធ្ងន់ឬក៏ចុកជើងគ្រាន់តែដឹងអាហ្នឹងសតិដឹងឡើយឯងបាទបាទប៉ុន្តែបើចាប់ផ្ដើមថាអូព្រមលែងបានអាយកមកគិតពិចារណាអីអាហ្នឹងបាក់ហ្នឹងបាត់ចិត្តបាទពេលហ្នឹងបាទពេលហ្នឹងជួនកាលសតិដឹងទៅតែម្នាក់ឯងជួនកាលចិត្តហ្នឹងវាចាប់ផ្ដើមធ្វើការដែរបាទបាទបាទបន្ទាប់មកទៀតអ្នកធ្វើសមាធិហ្នឹងពេលដែលគាត់ពិនិត្យវេទនានឹងចុះឡើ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 ងយូរយូរទៅទៅគាត់ផ្លិចពិនិត្យវេទនាហ្នឹងលោកពេលដែលគាត់ផ្លិចវេទនាបានន័យថាគាត់មិនបានបញ្ជូនសតិដឹងទៅកាន់កម្មបត្តិទេវេទនាគឺជាកម្មបត្តិរាងកាយគឺជាកម្មបត្តិដង្ហើមគឺជាកម្មបត្តិណានៅពេលដែលគាត់ផ្លិចបញ្ជូនសតិដឹងទៅកាន់ដង្ហើមទៅកាន់វេទនាទាំងអស់នៅពេលនោះគាត់គឺជាសតិដឹងបាទដែលពួកគាត់ពេលខ្លះជួបភាសាដែលគាត់ប្រើគេហៅឧទាហរណ៍ថាបិតិបាទបែរថាគេថាពេលនឹងសុបាយចាស់ពេលនឹងស្រស់ស្រាយពេលនឹងមានក្តីសុបាយដែលខុសពីអសុបាយនៅក្នុងមនុស្សលោកយើងនឹងកើតឡើងមកបាទពេលនោះគឺគាត់អត់ដឹងខ្លួនថាពេលនោះគឺនៅពេលដែលគាត់មិនបានបញ្ជូនសតិដឹងរត់ទៅរកកម្មបត្តិគឺគាត់បានឈរនៅជាមួយសតិដឹងហើយគាត់អត់បានឈរជាមួយនឹងចិត្តទេបាទពេលនោះគឺចិត្តបាទចិត្តស្ងប់បាទចិត្តស្ងប់ទៅគឺនៅពេលដែលចិត្តអាចិត្តនោះវាឈប់អញ្ញាញ៉ៃឡូអាឡាឈប់ខ្លាំងទៅឈប់បញ្ចេញសម្លេងឮខ្លាំងទៅវាទៅជាសតិដឹងមានធម៌ពលវិញដល់ពេលស្ដាប់មកធម៌ពលគាត់ស្គាល់ភាពសុខសំណុកសុខស្រួលបាទនៅក្នុងសមាធិនឹងជួបបាទនឹងជួបបាទជួបការត្រាស់ដឹងមកផ្លែបាទបាទជួបការត្រាស់ដឹងផ្លែបាទប៉ុន្តែខ្ញុំចង់កន្លែងនេះខ្ញុំចង់ដែលមូលហេតុខាងដើមដែលខ្ញុំចង់ទាញមកបញ្យលសតិដឹងនៅក្នុងសមាធិដើម្បីញែកពីចិត្តហ្នឹងគឺខ្ញុំចង់ប្រាប់គន្លឹះទៅលើតែបន្តិចឯកន្លែងហ្នឹងមានន័យថាសតិដឹងអត់មានពេលវេលាទេសតិដឹងអត់មានទីកន្លែងទេអញ្ចឹងបើសិនជាយើងបញ្ជូនសតិដឹងទៅកាន់កែវទឹកគាត់បានបញ្ជូនទៅហ្នឹងពេលវេលាកើតឡើងទីកន្លែងកើតឡើងហើយបាទពេលដែលយើងបញ្ជូនសតិដឹងមកដង្ហើមពេលវេលាកើតឡើងទីកន្លែងកើតឡើងហើយពេលដែលយើងបញ្ជូនសតិដឹងមកកាន់វេទនាពេលវេលាកើតឡើងទីកន្លែងកើតឡើងមានន័យថាដរាបណាយើងរត់ទៅរកកម្មបត្តិមានន័យថាយើងមិនអាចរកសតិដឹងឃើញទេសតិដឹងតែរកពាក្យថារកបានន័យថាដើរចេញពីទីកន្លែងដែលខ្លួនឯងឈរហើយអញ្ចឹងបើសិនជាដើរចេញពីទីកន្លែងដែលខ្លួនឈរតែមួយចំហ៊ានក៏យើងរកខ្លួនឯងអត់ឃើញដែរពីព្រោះខ្លួនឯងមិនត្រូវការរកទេគឺខ្លួនឯងវានៅកន្លែងហ្នឹងហើយអញ្ចឹងកាលណាយើងចេញមួយចំហ៊ានចេញមួយចំហ៊ានបានន័យថាពេលវេលានឹងទីកន្លែងកើតឡើងគឺយើងរកសតិដឹងបច្ឆាតគឺរកឃើញទេសតិដឹងគឺមិនត្រូវការរកទេពីព្រោះតារកពាក្យថារកមានន័យថាយើងបានបង្កើតគោលដៅទិសដៅនៅទីកន្លែងណាមួយ
ចេញទៅរកគឺគាត់តែចេញពឹកពេលពេលវេលាកើតឡើងដែរលោកគ្រូបាទអញ្ចឹងមានន័យថាសម្រាប់ទីខ្ញុំខ្លាំងនេះខ្ញុំចង់ទាញឲ្យយល់ថាពេលដែលមិនបាច់បញ្ជូនសតិដឹងមកពិនិត្យទាំងហើមពេលដែលមិនបាច់បញ្ជូនសតិដឹងមកពិនិត្យវេទនាទាំងអស់អត់បញ្ជូនចេញមកក្រៅទាំងអស់សតិដឹងនៅតែជាសតិដឹងគ្រាន់តែដឹងចិត្តគិតអីគិតទៅទាំងហើមដកអីដកទៅបាទវេទនាអីវេទនាទៅគ្រាន់តែដឹងប៉ុន្តែមិនបានរត់ទៅរកកម្មបទទេប្រធាននៅតែជាប្រធានខ្លួនឯងដដែលបើប្រធាននឹងមិនរត់ប្រធាននឹងឈរម្នាក់ឯងប្រធាននឹងបោះបង់កម្មបទចោលទាំងអស់ប្រធាននឹងគឺដើរតួជាប្រធានខ្លួនឯងហើយបាទបង love writing គាត់ប្រើពាក្យត្រឹមត្រូវគឺ stillness បាទ stillness បាទមិញឃើញគាត់ថាមុនគាត់ដាក់ថា stillness បាទ stillness នេះគឺបើសិននេះអ្នកសមាធិអត់យល់ពាក្យថា stillness នឹងអត់យល់ពាក្យថាស្ងប់មិនមែនស្ងប់ដែលនៅពីលើចិត្តស្ងប់នឹងទៀតបាទគឺសតិដឹងគឺជាប្រធានមួយដែលគ្រាន់តែដឹងទោះបីចិត្តនឹងធ្វើសកម្មភាពអីក៏ដោយមានវេទនាអីក៏ដោយទាំងហើមកំពុងតែដកអីក៏ដោយប៉ុន្តែមិនបានរត់ទៅរកសម្រាប់ខ្ញុំប្រយ័ត្នត្រង់ថាពាក្យថាបញ្ជូនទិសដៅរត់ទៅរកដង្ហើមរត់ទៅរកវេទនារត់ទៅរកចិត្តរត់ទៅរកចិត្តកាលណាបញ្ជូនសតិដឹងរត់ទៅរកទាំងអស់ហ្នឹងយើងបង្កើតពេលវេលានឹងទីកន្លែងហ្នឹងសម្បីតែ1មីលីម៉ែត្រក៏រកសតិដឹងអត់ឃើញដែរតោះតែបំរកតែម្ដងបាទនេះខ្ញុំសំដៅតែអ្នកធ្វើសមាធិអីពេលដែលធ្វើសមាធិចង់ដល់កម្រិតកំពូលនៃសមាធិគឺមានន័យថាមិនមែនផលិតទាំងហើមទេមិនមែនផលិតវេទនាទេនោះបានអាចទៅដល់កម្រិតកំពូលនៃការធ្វើសមាធិដែលរកសតិដឹងឃើញតែញ៉ែសតិដឹងហើយនឹងចិត្តឃើញបាទចឹងខ្ញុំសូមបញ្ចប់ការញ៉ែរវាងសតិដឹងនិងចិត្តនៅក្នុងសមាធិបាទនៅក្នុងសមាធិការញ៉ែវាគឺញ៉ែក្នុងលក្ខណ្ឌប៉ុណ្ណឹងបើសិនជាអាចប្រើលក្ខណ្ឌដែលខ្ញុំបញ្យល់មិញញ៉ែចិត្តនិងសតិដឹងបានហើយបញ្ឈប់កុំឲ្យមានពេលវេលាកើតទីកន្លែងកើតដឹងគ្រាន់តែដឹងនៅទីនេះគឺមាន11ឯងគឺដឹងគ្រាន់តែដឹងពីព្រោះអីឃើញមិនអាចឃើញទៀតទេយើងបាត់ភ្នែកហើយបាទឮមិនអាចឮព្រោះយើងបាននៅក្នុងបន្ទប់មួយស្ងាត់ដែរបាទអញ្ចឹងមានន័យថាមាន11ឯងដឹងគ្រាន់តែដឹងបាទអញ្ចឹងអ្នកដែលអត់ទាន់រៀនវិជាត្រាស់ដឹងជាមួយលោកគ្រូបានជ្រៅជ្រះនៅពេលដែលពួកខ្ញុំចូលចិត្តប្រាពាក្យដឹងគ្រាន់តែដឹងគាត់ឆ្ងល់ពាក្យហ្នឹងវាអត់មិនបានចូលចិត្តនិយាយពាក្យដឹងគ្រាន់តែដឹងហ្នឹងបាទនៅទីនេះបើសិនស្ដាប់ខ្ញុំបញ្យល់អាចរៀងយល់ពាក្យថាដឹងគ្រាន់តែដឹងហ្នឹងបាទមានន័យថាដឹងគ្រាន់តែដឹងបាទនៅទីនេះបានន័យថាយើងមិនមែននៅជាមួយចិត្តវានឹងរត់ទៅរតីតកាលឬក៏អនាគតចិត្តវានឹងគិតពិចារណាបាទហើយចិត្តនឹងហើយគឺជាអ្នកនាំយើងទៅនៅក្នុងខ្សែភាពយន្តយើងមិនមែនជាតួសម្ដែងក្នុងខ្សែភាពយន្តទេបាទបើសិនជាយើងនៅជាមួយចិត្តគឺយើងលេងរឿងខ្សែភាពយន្តនឹងពិភពលោកទាំងមូលនឹងនៅជាមួយតែចិត្តនឹងគុកវាតាក់ដែងរឿងមិនចេះចប់ធ្វើឲ្យយើងនឿយហត់គ្រប់ពេលវេលាអត់មានបានសម្រាកទេតែបើយើងមកផុតពីចិត្ត
នោះបានយើងស្គាល់សម្រាប់ទឹកប្រកបបាទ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 អញ្ចឹងខ្ញុំសូមចប់ការងាររឿងសតិដឹងនឹងចិត្តខ្ញុំសូមចូលទៅការបង្រួមវិជាត្រដឹងរបស់លោកគ្រូដែលអាចបង្រួមសាសនាក្នុងលោកទាំងអស់បាទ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 សូមចូលទៅបយុលនឹងអញ្ចឹងពាក្យថាបង្រួមនៅទីនេះមានន័យថាលុះត្រាតែអ្នកទទួលយកក្លឹមនៃបាទស្គាល់ក្លឹមបាទស្គាល់ក្លឹមនៃធម៌ស្គាល់ក្លឹមសាសនាទាំងអស់ក្លឹមនៅទីនេះខ្ញុំសំដៅទៅលើពោដៅរួមរបស់សាសនាទាំងអស់បាទបាទហើយបាទបាទបើសិនជាស្គាល់ពោដៅរួមរបស់សាសនាទាំងអស់នោះប្រហែលជាអត់អត់បដិសេធសាសនាដទៃទេប៉ុន្តែដល់ពេលអត់ស្គាល់គោដៅរួមយើងបដិសេធគ្នាទៅវិញទៅមកបាទបាទបាទអញ្ចឹងគោដៅរួមរបស់សាសនាទាំងអស់គឺអត់មានអីក្រៅពីទីមួយគឺព្យាយាមនាំឲ្យតម្លាក់បុគ្គលចោលបាទពេលដែលតម្លាក់បុគ្គលហ្នឹងគឺព្យាយាមឲ្យយល់ថាពេលខ្លះអត់ឲ្យมันបានបញ្យល់ឲ្យយល់ទេប៉ុន្តែវិធីដែលប្រើហ្នឹងគឺទាញយើងឲ្យភ្ញាក់ដឹងខ្លួនថាយើងមិនមែនជាចិត្តក្នុងពុទ្ធសាសនាគឺបញ្យល់ច្បាស់មកគឺឲ្យយើងដឹងថាយើងមិនមែនជាចិត្តយើងមិនមែនជាកាយនៅក្នុងព្រហ្មញ្ញសាសនាក៏បានបញ្យល់ច្បាស់ថាយើងមិនមែនជាចិត្តនិងយើងមិនមែនជាកាយនឹងដែរបាទនៅពេលដែលទាញបានន័យថាទីមួយគឺព្យាយាមបកស្ទប់កាយនិងចិត្តនឹងកបតចោលម្ដងមកស្ទប់សាសនាណាក៏នាំទៅកាន់បកស្ទប់កាយនិងចិត្តម្ដងមកស្ទប់ចោលដែរបាទព្រះបកហ្នឹងមានន័យថាតម្លាក់បកគលនឹងឯងបាទប្រតិបកហើយពេលដែលកំពុងបកហ្នឹងចាប់ផ្ដើមដឹងថាភ្ញាក់ដឹងខ្លួនថាខ្លួនឯងមិនមែនជាចិត្តនិងកាយពេលដែលភ្ញាក់ដឹងខ្លួនថាខ្លួនឯងមិនមែនកាយមានន័យថាអាកន្លែងហ្នឹងគឺបញ្ញាកើតឡើងឯងបានថាយើងនឹងគេចផុតពីអវិជ្ជាហើយអវិជ្ជាព្រោះយល់ច្រឡំថាខ្លួនឯងជាចិត្តនិងជាកាយអញ្ចឹងពេលដែលយល់ថាខ្លួនឯងជាចិត្តជាកាយគឺរស់នៅជាមួយនឹងតួបុគ្គលកាលណារស់នៅជាមួយតួបុគ្គលគឺរស់នៅជាមួយនឹងលោភៈទោសៈដាមោហៈបាទបាទតាមបានន័យថាអត់គេចផុតពីរស់នៅជាមួយទុក្ខហ្នឹងដែរបាទគឺទុក្ខវេទនាហ្នឹងគឺរស់នៅជាមួយហើយកាលណារស់ជាមួយនឹងទោលោភៈទោសៈមោហៈឬក៏ខ្ញុំបើប្រាប់ពីថាទោបុគ្គលហ្នឹងប៉ុន្តែបើសិនជាដឹងថាទោបុគ្គលហ្នឹងគឺជាប្រភពនៃទុក្ខហ្នឹងហើយដឹងថាតាមពិតខ្លួនឯងមិនមែនជាចិត្តហើយនឹងកាយហ្នឹងទៀតតែនឹងចាប់ដើមភ្ញាក់ឯងភ្ញាក់ដឹងខ្លួនឯងបញ្ញាកើតឡើងឯពេលហ្នឹងពេលហ្នឹងគឺបញ្ញាកើតក្នុងពេលបន្តឹមខ្លួនហើយតែដឹងថាខ្លួនឯងមិនចិត្តនឹងមិនកាយបញ្ញាកើតឡើងជាងតែមកតែម្ដងគ្រាន់ថាកើតក្នុងកម្រិតណានោះអាស្រ័យទៅលើយើងនឹងតម្លាក់ទោះបកគលបានធំប៉ុណ្ណាដែរបើតម្លាក់ទោះបកគលបានកាន់តែធំកាន់តែអស់កាន់តែស្ដើងទោះបកគលនោះបញ្ញាកាន់តែធំទៅធំទៅធំទៅរហូតដល់បញ្ញានឹងអត់ព្រមដែរតែម្ដងមានន័យថាមានបញ្ញាចេញពីសភៅឯងទោះអានសភៅមក1000កបាលនិយាយទៅលោកគ្រូខ្ញុំខ្លួនឯងនេះអានសភៅអត់តិចជាង1000កបាលទេតាំងពីធូចមកដល់ស្មាននេះប៉ុន្តែខ្ញុំសារភាពថា
រៀនចំណេះដឹងសកលនេះទើបខ្ញុំរកចំណេះដឹងនៃទីបំផុតនៃចំណេះដឹងលើលោកឃើញពេលខ្ញុំរៀនសភៅមកខ្ញុំអស់ចិត្តត្រូវការអានសភៅបន្ថែមទៀតអានសភៅបន្ថែមទៀតអាននៅតែរកមិនឃើញអាការពិតនឹងស្អីគេ reality នឹងអីគេនៅតែរកមិនឃើញនៅតែមិនអស់ចិត្តនៅតែចង់រៀនរហូតនៅតែចង់អានតែមកដល់ពេលនេះខ្ញុំហាក់ដូចជាឆ្អែតឆ្អន់ហ្នឹងមានន័យថាខ្ញុំចំណេះដឹងទីបញ្ចប់នៃចំណេះដឹងលោកនឹងខ្ញុំបានរកឃើញហើយបាទអញ្ចឹងកន្លែងនេះមានន័យថាខ្ញុំប្រើពាក្យថាបញ្ញាកើតឡើងបញ្ញាកើតឡើងមានន័យថាមិនមែនបញ្ញាធម្មតាទេឲ្យតែទម្លាក់ទូបុគ្គលអស់បញ្ញាមួយដែលប្រើមិនចេះអស់ចាំបានបញ្ញានឹងជួបបញ្ហាឲ្យក៏ដោះស្រាយបានបញ្ញាមើលឃើញជុំវិញខ្លួនមើលឃើញទាំងអស់មើលឃើញយើងទៅចែកមួយណាគេឃើញហ្មងអ្នកហ្នឹងកំពុងតែលោកភៈបញ្ញាមើលឃើញហ្មងណាបាទអ្នកដែលខ្លួនឯងតម្លាក់ទូបុគ្គលពេលទៅទៅចែកមួយណាទៅគឺដឹងហ្មងអ្នកហ្នឹងមកចែកជាមួយយើងមានលោកភៈបញ្ញាបាទណាបាទមើលទៅដឹងតែម្ដងបាទអឺបាទអញ្ចឹងទៅពេលដែលសាសនាទាំងអស់អឺធ្វើឲ្យមនុស្សទាំងអស់ភ្ញាក់ដឹងខ្លួនស្គាល់ថាយើងមិនមែនជាចិត្តមិនមែនជាកាយនៅពេលនោះយើងដើរដល់ចំណុចមួយយើងហៅថាសតិដឹងដល់ពេលដល់សតិដឹងនេះគឺជាដំណើរនៃការភ្ញាក់ដឹងខ្លួនបាទពេលដល់ភ្ញាក់ខ្លួនបញ្ញាកើតឡើងពេលនោះបញ្ញារីកធំការភ្ញាក់ដឹងខ្លួននឹងក៏កាន់តែច្បាស់ទៅច្បាស់ទៅរហូតដល់ចំណុចមួយនៅពេលដែលគាត់អាចទទួលស្គាល់ថាខ្លួនគាត់គឺជាធម្មជាតិបាទពិភពលោកនេះគឺតែមួយទេគាត់គឺជាធម្មជាតិធម្មជាតិគឺជាគាត់សាធុបាទនៅពេលដែលគាត់ទទួលស្គាល់អានឹងជាទីបញ្ចប់ហើយបាទបាទនៅពេលដែលគាត់ទទួលស្គាល់អានឹងមានន័យថាសេចក្តីស្រឡាញ់ទៅកាន់អ្នកដតីមេត្តាទៅកាន់អ្នកដតីគឺអត់ព្រំដែនហ្មងនគរអត់មានប្រកាន់ថាអ្នកឯងជាជនជាតិអីអត់មានប្រកាន់អ្នកឯងជាស្រីជាប្រុសជាក្មេងជាចាស់អ្នកឯងមនុស្សល្អមិនក៏អត់មានប្រកាន់អីទាំងអស់ព្រោះនៅពេលដែលគាត់បាទអាចខ្លាចជាខ្លួនឯងគឺជាមនុស្សទាំងអស់នឹងគាត់នឹងគឺជាមនុស្សតែមួយអញ្ចឹងបើសិនជាដាស់កាត់ដៃគេដោយកាត់ដៃខ្លួនឯងអញ្ចឹងមិនអាចទៅធ្វើបង្កការឈឺចាប់ទៅឲ្យអ្នកដទៃពីព្រោះអ្នកដទៃគឺជាខ្លួនឯងនៅពេលដែលគាត់អាចបើឋិតក្នុងលក្ខណៈហ្នឹងអានឹងជាទីបំផុតនៃការត្រាស់ដឹងហ្នឹងលោកបាទទីបំផុតនៃការត្រាស់ដឹងគឺដល់កន្លែងហ្នឹងបាទនៅពេលទៅដល់កន្លែងហ្នឹងគឺសម្រាប់ខ្ញុំពេលដល់កន្លែងហ្នឹងគឺទៅសឹងតែគាត់ថាបើគាត់អាចប្រើវិញ្ញាណទី6ឬក៏ប្រើបញ្ញាបុស្សតហ្នឹងបញ្ញាធម្មជាតិហ្នឹងបាទសូមអង្គត់ថាព្រឹងក្នុងលោកស្អីក៏គាត់ដឹងតែដឹងតាមបែបបញ្ញាធម្មជាតិមិនមែនដឹងតាមបែបចំណេះដឹងក្នុងសភៅដែលអ្នកជាសាស្ត្រអ្នកសាស្ត្រជ្រូកគាត់បកកើតទេបាទបាទបាទហ្នឹងថាបញ្ញាគាត់អាចព្រមដែរបាទបាទបាទអញ្ចឹងខ្ញុំបានទាញឲ្យអ្នកទាំងអស់គ្នាមើលឃើញហើយថាដំណើរនៃសាសនាទាំងអស់គឺស្ថិតនៅលើផ្លូវដែលខ្ញុំគូសផែនទីដែលខ្ញុំគូសខ្ញុំបង្ហាញមិញឯង
បាទគ្រាន់តែគេបានដាក់ឈ្មោះវាខុសៗគ្នាបាទបាទគេដាក់ឈ្មោះខុសគ្នាឧទាហរណ៍ថានៅក្នុងខ្ញុំឧទាហរណ៍ថាក្នុងសាសនាយេស៊ូទៅសាសនាស្នូស្នងសាសនាយេស៊ូបាទគ្រីស្ទៀននឹងគាត់សង្កត់ធ្ងន់តែចំណុច2ឯងគឺសេចក្តីស្រឡាញ់ហើយនឹងការលះបង់បាទទៅពេលដែលគាត់ផ្ដោតទៅលើសេចក្តីស្រឡាញ់និងការលះបង់តាមពិតអានឹងគឺដើម្បីឲ្យទម្លាក់បុគ្គលនឹងឯងបាទតែត្រូវតាមបាទបាទមានន័យថាគេប្រើវិធីមួយបាទតែនៅក្នុងឧទាហរណ៍នៅក្នុងសាសនាអ៊ីស្លាមអ៊ីស្លាមគឺគាត់ប្រើភាពស្មើគ្នាជាបងជាប្អូនបាទបានន័យថាតែមួយបាទមានន័យថានៅតែទាញទៅការកុំឲ្យអញល្អជាងគេអន់ជាងអញអន់ជាងគេល្អជាងអានេះរបស់អញអានេះរបស់គេអត់ទេពីព្រោះជាបងប្អូននឹងគ្នាហើយស្មើភាពជាមួយគ្នាខ្លួនឯងតែមួយអញ្ចឹងនៅតែគាត់គោដៅគឺទៅកាន់វណ្ណនេះនឹងដែរបាទទៅកាន់ការបោះបង់ចោលភាពលោភលន់ភាពចង់បាននៅអ្វីដែលមិនជារបស់ខ្លួននៅអ្វីដែលមិនពិតមិនចង់បានអ្វីដែលមិនពិតកំហុសរបស់មនុស្សលោកគឺចង់បានអ្វីដែលមិនពិតកំហុសរបស់ចិត្តរបស់មនុស្សលោកណាបាទគឺចង់បានអ្វីដែលមិនពិតប៉ុន្តែឧទាហរណ៍នៅក្នុង Buddhism យើងនៅក្នុងពុទ្ធសាសនាគឺផ្ដោតទៅលើមេត្តាធម៌ហើយនឹងស្ងប់ចិត្តបាទបាទបាទគឺផ្ដោតលើចំណុចខ្លឹមពីរហ្នឹងបើថានៅក្នុងសាសនាមួយទាំងមូលហ្នឹងគឺទាញផ្លូវមួយឲ្យដើរនៅក្នុងលក្ខណ្ឌមេត្តាធម៌យើងហៅ compassion បាទហើយនឹង mindfulness បាទសម្រាប់សាសនា Hindu បាទសាសនា Hindu គឺទាញបាទទាញគោលដៅគឺទាញមនុស្សហ្នឹងឲ្យឃើញសតិដឹងហើយឃើញវណ្ណៈនឹងរូបឃើញថាយើងគឺជាធម្មជាតិគឺជាយើងគឺជាមនុស្សផ្សេងទាំងអស់ទៀតហ្នឹងគឺជាយើងទាំងឯងតែមួយទេគ្រាន់តែរូបកាយនិងកាយហើយនឹងចិត្តហ្នឹងខុសគ្នាប៉ុន្តែខ្ញុំប្រាប់ពាក្យព្រលឹងចាស់ព្រលឹងយើងហ្នឹងគឺអត់មានចែកមួយមួយទេតែបើយើងតែមួយជាមួយគ្នាទេបាទឬក៏សតិដឹងហ្នឹងគឺតែមួយជាមួយគ្នាទេបាទបាទបាទអញ្ចឹងនៅទីនេះចង់មានន័យថាសាសនាទាំងអស់សុទ្ធតែមានខ្លឹមមានចំណុចពិសេសមានផែនទីរៀងខ្លួនដើម្បីឲ្យមនុស្សដើរប៉ុន្តែទៅដល់គោលដៅរួមតែមួយកន្លែងដែលចង់ទៅហ្នឹងគឺទៅដើរទាំងអស់ទៅដល់កន្លែងអត់មាននាំម្នាក់នាំទៅទីខាងកើតខាងលិចទេគឺនាំទៅកាន់កន្លែងតែមួយគត់អត់ទោះបីជាគាត់ជាគ្រីស្ទៀនក៏ដោយគាត់ជាប្រពុតសាសនាក៏ដោយអញ្ចឹងមានន័យថាអត់មានសាសនាណាអត់ល្អសម្រាប់ខ្ញុំគឺសាសនាល្អទាំងអស់បាទប៉ុន្តែក្នុងន័យថាតើអ្នករៀនបានស៊ីជម្រៅប៉ុណ្ណាស្គាល់សាសនាច្បាស់ប៉ុណ្ណាឬក៏អ្នករៀនក្នុងន័យតែត្រឹមតែជាជំនឿណាស់ពេលនេះខ្ញុំចង់ទាញការចាប់អារម្មណ៍ចេះចាប់អារម្មណ៍ថាដើម្បីស្គាល់សាសនាខ្លួនឯងច្បាស់អមថាឥឡូវយើងទាំងអស់គ្នាទីនេះឧទាហរណ៍ថាកាន់សាសនាពុទ្ធទាំងអស់គ្នាដើម្បីស្គាល់សាសនាពុទ្ធច្បាស់
ើអាចទៅមើលសាសនាអ្នកដតីផ្សេងផ្សេងផ្សេងទៀតហើយយកវិជាកញ្ចក់ឆ្លោះបញ្ចាំងមកសាសនាពុទ្ធវិញនោះទៅយើងស្គាល់សាសនាពុទ្ធស៊ីចម្រៅល្អណាស់ក្នុងន័យនេះល្អណាស់បាទក្នុងន័យនេះគឺខ្ញុំមិនមានន័យថាត្រូវតែរៀនសាសនាទាំងអស់ក្នុងលោកទេប៉ុន្តែមិនមែនធ្វើជាទឹកពេញកែវដែលមិនអាចទទួលយកការយល់ដឹងរបស់សាសនាដតីទេគឺអាចរៀនសូត្រស្វែងយល់វិស្នាដតីដើម្បីយកវាជាកញ្ចក់ឆ្លុះបញ្ចាំងមកឆ្លុះមើលសាសនាខ្លួនឯងវិញបាទប៉ុន្តែក្នុងន័យថាក្នុងន័យថាកុំឲ្យក្នុងភាសាខ្មែរគេអាចពាក្យថាចាប់នេះចាប់នេះមិនត្រូវចាប់នោះត្រូវចាប់នេះចាប់នោះបានន័យថាធ្វើមិនចេះមិនចប់ហ្នឹងលោកបាទមានន័យថាខ្ញុំចង់មានន័យថាมันអាចរៀនប្រពុតលំលំទៅរៀនហិណ្ឌូលំលំទៅរៀនគ្រីស្ទានលំលំទៅអត់មានបានអីទេណាបាទបាទមានឧទាហរណ៍ថាឥឡូវជីកដងចុះជីកដងស្នប់ទៅរកទឹកបើសិនជាដើរជីកឯងតែ1ម៉ែត្រ2ម៉ែត្រឯង1000រុនក៏អត់មានទឹកបានទឹកដែរប៉ុន្តែបើសិនជាជីកតែមួយកន្លែងជីកឲ្យជ្រៅនឹងបានទឹកមកប្រាំងហើយអញ្ចឹងសាសនាគឺអញ្ចឹងដែរមកពីរៀនអត់ទាន់ច្បាស់លាស់ដល់ឫសគល់ពិតប្រកបបើរៀនឲ្យស្គាល់ឫសគល់ពិតប្រកបដល់ក្លឹមនៃធម៌ពិតប្រកបសាសនាណាក៏អាចរួចរំដោះបានដែរក៏អាចត្រាស់ដឹងបានដែរក៏អាចស្គាល់បាទសន្តិដឹងបានដែរបាទប៉ុន្តែបញ្ហាគឺរៀនលំលំបាទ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 អញ្ចឹងសរុបឡើងវិញអាចយកមុខវិជ្ជាលោកគ្រូបង្រួមសាសនាក្នុងលោកបានក្នុងន័យយើងមើលឃើញថាសាសនាក្នុងលោកតាមពិតអត់មានទំនាស់នឹងគ្នាទេបើសិនជាទៅមើលគោលដៅដែលសាសនានាំទៅគុំមើលចំណុចចាប់ដើមគុំមើលផ្លូវផែនទីដែលព្រះពុទ្ធឬក៏ព្រះយេស៊ូវបាទឬក៏មហាម៉ាត់គូសឲ្យនឹងគេស្ងោមួយគាត់គូសទៅឆ្វេងមួយគាត់គូសទៅស្ដាំអញ្ចឹងបានសាសនាពីរនឹងអត់ត្រូវគ្នាទេតើខ្ញុំគួរដើរឆ្វេងឬក៏ដើរស្ដាំតាមពិតយើងអត់ដឹងថាគាត់គូសខុសផ្លូវអត់តែមួយម៉ែប៉ុន្តែគាត់នាំទៅដល់ទីកន្លែងមួយដូចគ្នាដែរបាទបាទទៅកាន់បាទការត្រាស់ដឹងទាំងអស់អត់មានសាសនាអត់បាននាំទៅកាន់ការត្រាស់ដឹងទេឲ្យតែពិតជារៀនសាសនានឹងស៊ីជម្រៅស្គាល់ក្លឹមធម៌ពិតប្រាកដមិនរៀនរមែតខ្ញុំនៅតែប្រាប់ពីសាសនាមិនរៀនក្នុងន័យយកវាជាជំនឿបាទបើយកវាជាជំនឿនោះគ្មានថ្ងៃបានស្គាល់ការត្រាស់ដឹងទេបាទមិនអាចដាច់ខាតបាទអញ្ចឹងបើបានមើលឃើញថាគោដៅរួមហើយអត់មានត្រូវឆ្លោះគ្នាទេព្រោះនឹងយល់ចិត្តគ្នាថាទោះអ្នកដើរនៅខាងនោះខ្ញុំដើរទាំងនេះដល់ខាងមុខយើងជួបគ្នាហើយយើងតែមួយហើយបាទអញ្ចឹងមានន័យត្រូវឆ្លោះគ្នាលោកគ្រូអញ្ចឹងនេះគឺបង្រួមសាសនាក្នុងលោកបានហើយបាទគ្រូយើងឃើញថាសាសនាក្នុងលោកគឺសិតតែដើរតួនាទីដែលខ្ញុំបង្ហាញខែទីខាងដើមខាងមុនហ្នឹងគឺទី1គឺបកតួបុគ្គលបាទបាទ
ពេលដែលបកទូបកុលនឹងហើយធ្វើឲ្យឃើញថាយើងនេះមិនមែនជាចិត្តយើងនេះមិនមែនជាកាយមានន័យថាបញ្ញាកើតឡើងហើយនឹងឈប់រងងខ្លៅហើយបាទពេលដែលខ្លួនឯងដើរលើផ្លូវថាខ្លួនឯងមិនមែនជាចិត្តនឹងមេងកាយពេលហ្នឹងយើងឈរនៅក្នុងសតិដឹងហើយពេលដែលខ្លួនដើរឈរទៅក្នុងសតិដឹងសតិដឹងហ្នឹងកាន់តែរីកធំទៅកាន់តែដឹងកាន់តែនៅតែបច្ចុប្បន្នមិនរត់ទៅរកអតីតកាលនិងអនាគតសតិដឹងនឹងអាចដឹងចិត្តគ្រប់ពេលវេលានោះនឹងដើរទៅដល់ចំណុចចុងក្រោយបំផុតនោះគឺដែលគ្រូប្រាពាក្យមិញ oneness មានន័យថាខ្លួនឯងคล้ายទៅជាធម្មជាតិខ្លួនឯងคล้ายទៅជាបាទបើយើងអាចប្រើថាខ្លួនឯងគឺជាធម្មជាតិប្រពុតខ្លួនឯងគឺជាព្រះដែរបាទហើយបាទព្រោះអត់មានព្រះ2ព្រះ3ព្រះ4ទេបានន័យថាមានព្រះតែមួយទេក្នុងរូបបាទបាទហ្នឹងបើយើងប្រាប់ពាក្យព្រះបាទបាទបាទអញ្ចឹងបាទអញ្ចឹងអឺបើឃើញផែនទីហ្នឹងហើយហើយបើឃើញថាគ្មានសាសនាណាដែលបង្អាក់ដំណើរមនុស្សលោកមិនឲ្យត្រាស់ដឹងទេអត់មានទេគឺសាសនាសុទ្ធតែរៀបផែនទីឲ្យមនុស្សទៅកាន់កន្លែងតែមួយត្រាស់ដឹងហ្នឹងអញ្ចឹងសម្រាប់ខ្ញុំគឺអត់មានត្រូវទំនាស់សាសនាទាំងអស់ក្នុងលោកមានត្រូវទំនាស់គ្នាប៉ុន្តែលោកប្រាតែពួកគាត់បានស្វែងយល់ពីសាសនាដតីបាទហើយយកសាសនាដតីហ្នឹងមកធ្វើជាកញ្ចក់ឆ្លុះបញ្ចាំងសាសនាខ្លួនឯងហើយរៀនសាសនាខ្លួនឯងឲ្យស៊ីជម្រៅឲ្យច្បាស់លាស់ឲ្យម៉ត់ចត់នោះអឺទីមួយនឹងមើលឃើញសាសនាដតីមិនមែនជាតំណោះទេទីទីគឺពេលដែលរៀនសាសនាខ្លួនឯងដល់ស៊ីជម្រៅទៅនឹងដឹងថាផ្លូវដែលត្រូវដើរយ៉ាងម៉េចទៅកាន់ការត្រាស់ដឹងហើយបាទតែខ្ញុំគឺបាទបាទអឺវាអស្ចារ្យលោកបាទព្រៀមជាត្រាស់ដឹងលោកគ្រូហើយព្រោះឲ្យពីមុនមកខ្ញុំនិយាយតាមត្រង់សុំបីសាសនាពុទ្ធក៏ខ្ញុំអត់ដឹងដែរលោកគ្រូខ្ញុំនេះអ្នករៀននេះរៀនតែសំភៅលោកគ្រូអត់បានរៀនពីសាសនាទេរៀនតែចំណេះដឹងក្នុងលោកតែខ្ញុំអត់បានរៀនសំភៅទេបាទខ្ញុំនេះប៉ុន្តែដល់តែពេលខ្ញុំបើកក្រុមហ៊ុនមួយលោកគ្រូខ្ញុំបើកក្រុមហ៊ុនមួយតែក្រុមហ៊ុនហ្នឹងគេបានបញ្ចូលសមាធិហើយខ្ញុំនឹងចង់គ្រប់ខ្លួនឯងគ្រប់គ្រងក្រុមហ៊ុននឹងបានបើខ្លួនឯងអត់យល់ពីសមាធិខ្ញុំគ្រប់គ្រងក្រុមហ៊ុននឹងមួយមិនកើតបាទជាងខ្ញុំក៏ចាប់ផ្ដើមស្វែងយល់ពីសមាធិពេលដែលខ្ញុំស្វែងយល់ពីសមាធិងាយស្រួលស្វែងយល់ជាងគេគឺសមាធិនៅក្នុងពុទ្ធសាសនាព្រោះយើងរស់នៅប្រទេសមួយដែលកាន់ពុទ្ធសាសនាបាទអញ្ចឹងខ្ញុំចាប់ផ្ដើមសិក្សាសមាធិទៅស្វែងយល់ពីអានាបាណសតិវិបស្សនាក៏បានស្គាល់បងលរិនហ្នឹងតែគាត់ណាគាត់រៀនអភិធម្មអីផងជួយខ្ញុំវិញកាន់តែងាយស្រួលនឹងសួរអ្វីដែលខ្ញុំអត់ចេះស្គាល់លោកគ្រូលេងសំណាដែលគាត់ធ្លាប់បានទៅធ្វើសមាធិទៀតគឺខ្ញុំបានចាប់បានស្វែងយល់ហើយចូលឡចៃដនអីគេរំចាត់ទុកថានេះគឺឧបនិស្ស័យមែនទែនគឺបានជួបលោកគ្រូនឹងឯងកុំអីគឺខ្ញុំអត់មានថ្ងៃនេះទេលោកគ្រូបាទបានជួបលោកគ្រូអត់មានថ្ងៃនេះទេបាទបាទបាទអរគុណរហូតមកដល់ឥឡូវគឺមិនត្រឹមតែខ្ញុំស្គាល់សាសនាពុទ្ធ
ទេគឺខ្ញុំគាត់ថាមិនស្គាល់ស៊ីជម្រៅតែខ្ញុំស្គាល់ខ្ញុំអាចស្គាល់គ្រីស្ទានខ្ញុំអាចស្គាល់ Judaism ខ្ញុំអាចស្គាល់ Islam ខ្ញុំអាចស្គាល់ Vedanta បាទខ្ញុំស្គាល់សាសនាផ្សេងទៀតតែពីមុនមិននៅខ្ញុំគឺអត់ធុកមួយអាស័យក៏ខ្ញុំអត់អត់ដែរព្រោះខ្ញុំមិនជឿថាមានព្រះទេពីមុនមកលោកគ្រូខ្ញុំអ្នករៀនសុទ្ធទៅវាដងលក្ខណ្ឌវិទ្យាសាស្ត្រគឺអត់ជឿថាមានព្រះហើយប៉ុន្តែមកដល់ថ្ងៃនេះគឺខ្ញុំយល់អំពីសាសនាទាំងអស់ក្នុងលោកច្បាស់លាស់ហើយខ្ញុំទទួលយកថាសាសនាណាក៏ល្អដែរសាសនាណាក៏នាំសន្តិភាពឲ្យមនុស្សលោកសាសនាណាក៏រៀបចំផែនទីឲ្យមនុស្សលោកបាទទៅកាន់ដែររួចការរួចរំដោះទាំងអស់គ្នាទៅកាន់ប្រះដឹងទាំងអស់គ្នាបាទបាទខ្ញុំទៅចប់កន្លែងនឹងចំណុចនឹងត្រឹមការបង្រួមសាសនាក្នុងលោកត្រឹមហ្នឹងប៉ុន្តែខ្ញុំឆ្លៀតឱកាសហ្នឹងខ្ញុំសូមបន្ថែមបន្តិចបងខ្ញុំសូមបន្ថែមបាទខ្ញុំសូមបន្ថែមតកតងនឹងអញ្ចេះតកតងនឹងសម្រាប់មិត្តចាស់ចាស់តែយល់មេរៀនលោកគ្រូពណ៌ត្រូវធរច្បាស់លាស់ពណ៌ត្រូវមេរៀនលោកគ្រូច្បាស់លាស់សូមកុំឲ្យជាប់បញ្ញត្តិពាក្យបាទបាទបាទចឹងសូមកុំឲ្យជាប់បញ្ញត្តិពាក្យជាប់បញ្ញត្តិពាក្យខ្ញុំចង់មានន័យថាអញ្ចឹងបើគេមិនដែលឮពាក្យថាវិជាត្រាស់ដឹងសកលទេហើយយើងមើលថាគេមិនទាន់មានការត្រៀមខ្លួននឹងទទួលយកពាក្យហ្នឹងទេកុំប្រើពាក្យហ្នឹងអត្តន័យប្រើបានតែកុំប្រើតែពាក្យតែគេជាប់តែមួយពាក្យទេគេតាមពិតគោដៅយើងមិនមែនរឿងពាក្យទេគោដៅយើងរឿងអត្តន័យរឿងពិសោធន៍បាទខ្ញុំសុំសង្កត់នៃពាក្យថាពិសោធន៍ហ្នឹងឲ្យខ្លាំងបន្តិចបាទពិសោធន៍នៅទីនេះខ្ញុំចង់មានន័យថាតារាបណាសិស្សដែលរៀនជាមួយលោកគ្រូតាំងពីថ្ងៃទី1មកដល់ថ្ងៃចុងក្រោយរៀនគ្រាន់តែយល់ប៉ុន្តែមិនបានពិសោធន៍គឺអត់មានបានអីទាំងអស់បាទបាទអត់មានបាទមេរៀននេះគឺមេរៀនពិសោធន៍មិនមែនមេរៀនយល់ទេលោកគ្រូមេរៀនពិសោធន៍ត្រូវការពិសោធន៍ដែលពួកខ្ញុំចូលចិត្តប្រើពាក្យពណ៌ត្រូវនេះមានន័យថាពិសោធន៍ហើយបានយល់យល់នោះមានន័យថាស្មើនឹងពាក្យថាពណ៌ត្រូវប៉ុន្តែបើមិនទាន់ពិសោធន៍អាពាក្យយល់នឹងគឺអត់មានន័យថាពណ៌ត្រូវទេបាទពណ៌ត្រូវដែលពួកខ្ញុំចូលចិត្តប្រើនឹងមានន័យថាបានពិសោធន៍ហើយបន្ទាប់មកយល់អានឹងពួកខ្ញុំចូលប្រើពាក្យថាពណ៌ត្រូវពណ៌ត្រូវគឺយើងពិតជាយល់ដោយឆ្លងកាត់ការពិសោធន៍មែនបាទបាទបាទបើបើសិនជាអត់បានពិសោធន៍ទេគ្រាន់តែយល់អត់មានបានអីទេចុងក្រោយគឺធ្លាក់នៅត្រឹមជំនឿតដែលចុងក្រោយគឺត្រូវតែធ្លាក់នៅត្រឹមជំនឿបានដើរទៅណាផុតពីជំនឿទេបាទលុត្រាតែឆ្លងកាត់ពិសោធន៍បានផុតពីជំនឿបាទចេះសង្កឹមថាមិត្តព្រមថ្នាក់ដែលរៀនមកកន្លងមកហ្នឹងឬក៏មិត្តថ្មីថ្មីទៀតដែលនឹងព្យាយាមចូលមករៀនវីដេអូលោកគ្រូតាំងពីថ្ងៃទី1ឡើងវិញដែលគាត់ចូលក្រោយក្រោយហ្នឹងសង្កឹមថាពេលដែលរៀនហើយកុំភ្លេចពិសោធន៍បាទមើលវីដេអូមួយថ្ងៃស្អែកឡើងពិសោធន៍ក្នុងជីវិតហ្នឹងភ្ញាក់ពីគេងដល់ចូលគេងហ្នឹងយកមេរៀនហ្នឹងមកពិសោធន៍ក្នុងជីវិតប្រចាំថ្ងៃធម៌មិនមែននៅក្នុងវត្តទេធម៌មិនមែននៅក្នុង YouTube នេះធម៌មិនមែននៅក្នុងថ្នាក់រៀនជាមួយលោកគ្រូទេធម៌នៅក្នុងជីវិតខ្លួនឯងពិសោធន៍ខ្លួនឯងប្រើប្រាស់ជីវិតខ្លួនឯងរាល់ថ្ងៃនេះបានជាធរបើសិនជាយកធរទៅនៅថាតទៅក្នុងវត្តបានមានធរដើរចេញផុតពីវត្តឡើងមានធរនោះអ្នកមិនយ
ល់ពាក្យថាធម៌ទេបាទតាមត្រូវណាស់បាទបាទព្រោះខ្ញុំបារម្ភបំផុតទៅនៅក្នុងប្រទេសយើងធម៌មានតែក្នុងវត្តអារាមបាទអាហ្នឹងគឺខ្ញុំឃើញផ្លូវហ្នឹងគឺវាគ្រោះថ្នាក់មែនទែនដែលធម៌មានតែក្នុងវត្តអារាមតែពិតធម៌មានតែក្នុងវត្តអារាមហ្នឹងធម៌មានតែសម្រាប់មនុស្សចាស់ទៀតបាទហ្នឹងគឺគ្រោះថ្នាក់មែនទែនបាទបាទបាទអញ្ចឹងសូមរំលឹកមិត្តរួមក្រុមក្នុងន័យមិនមែនចេតនាអីក្រៅពីចៃរំលែកនិងដាស់តឿនថាកុំឲ្យជាប់ពាក្យបាទជាប់ពាក្យតែខ្ញុំប្រើពាក្យផ្សេងទេហៅបញ្ញត្តិបាទជាប់ពាក្យជាប់ពាក្យមិនន័យថាបើគេមិនចូលចិត្តពាក្យត្រាស់ដឹងយើងប្រើពាក្យអីផ្សេងទៅឲ្យតែពាក្យហ្នឹងគេអាចទទួលយកហើយគេព្យាយាមយល់វាហើយព្យាយាមពិសោធន៍បើគេមិនចូលចិត្តពាក្យនិពានទៅខំប្រឹងនិយាយពាក្យនិពានតែអីនាំមកគេមាននិយមន័យពាក្យនិពានមកតាំងពីកើតមកនៅក្នុងសាសនាពុទ្ធសាសនាបែបនិយមទម្លាប់ហ្នឹងគឺគេមាននិយមន័យវចនានុក្រមគេមានស្គាយតាមខ្លួនហើយដល់ពេលយើងទៅបញ្យល់ដាក់តន័យផ្សេងហើយគេមានវចនានុក្រមដែលគេស្គាយមកជីវិតហើយរឿងអីគេយកវចនានុក្រមរបស់យើងយកទៅប្រើគេតាំងតែប្រើវចនានុក្រមរបស់គេហើយអញ្ចឹងហើយនិយាយមកត្រូវគ្នាអញ្ចឹងអ្វីដែលល្អបើគេមានអត្តន័យរបស់ព្រះនិព្វានហើយយើងកុំប្រាពាក្យព្រះនិព្វាននឹងទុកវាម្ដងយើងយកពាក្យណាមួយដែលយើងអាចជជែកជាមួយគាត់បានឬក៏ខ្ញុំប្រើតាមលក្ខខណ្ឌចេះវិញមានន័យថាក្នុងមុនខ្ញុំបានចែករំលែកអានឹងម្ដងខ្ញុំថាប្រើភាសារបស់គាត់កុំប្រើភាសារបស់យើងមានន័យថាបើយើងចេះអង់គ្លេសហើយគាត់ចេះខ្មែរកុំនិយាយអង់គ្លេសជាមួយគាត់ក៏ស្ដាប់បានទេមានន័យថាបើគាត់អត់ចេះបាលីផងហើយយើងនៅតែយកការពីយកពាក្យបាលីអីណាត់ថេបរង្គអីឧទាហរណ៍ខ្ញុំអត់ស្គាល់ចេះបាលីដែរគ្រូថាឧទាហរណ៍នៅតែយកអានឹងយកមកប្រើធ្វើឲ្យគាត់ជាប់តែមួយជាពាក្យណាក៏បានទៅមុខណារួចក្រៅពីជាប់ពាក្យហ្នឹងទេឬក៏គាត់ឧទាហរណ៍ថាយកតែរឿងពុទ្ធកាព្រឹងពុទ្ធកាបែរតែប៉ះរឿងពុទ្ធកាល្អក្នុងការយកមកវិភាគវែងញើឲ្យយល់ប៉ុន្តែមានអ្នកខ្លះគ្រាន់តែយើងយកតែរឿងហ្នឹងមកគាត់ចាប់តាមលងលោចទៅជាមួយរឿងហ្នឹងវិញវាមិនមែនជារឿងយល់អំពីអាខ្លឹមសារនៃរឿងហ្នឹងយកមកប្រើប្រាស់នៅក្នុងប្រយោជន៍ជីវិតគាត់ទេគាត់ទៅជាចងចាំរឿងវិញមិនចងចាំចំណេះដឹងដែលគេយករឿងហ្នឹងមកនិទានដើម្បីឲ្យយល់ចំណេះដឹងឯងគាត់ទៅចងចាំរឿងវិញទៅចងចាំរឿងបដាចារ្យហ្នឹងគឺចងចាំតែរឿងបដាចារ្យហ្នឹងតែអត់ដឹងថារឿងបដាចារ្យហ្នឹងគេនិទានមកដើម្បីបានយល់ពីអីមួយទេបាទអញ្ចឹងសម្រាប់ខ្ញុំគឺបើអាចធ្វើទៅបានយកតែអ្វីដែលជាបច្ចុប្បន្នសម័យហ្នឹងគាត់រស់នៅក្នុងទឹកដីហ្នឹងបាទទាញឧទាហរណ៍ណាដែលពាក់ព័ន្ធមួយជីវិតជុំវិញខ្លួនប្រានគាត់ឃើញឮរាល់ថ្ងៃហ្នឹងគឺគាត់ឆាប់យល់ធម៌ជាងយើងយកមេរៀនដោយធ្វើឲ្យគាត់ពិបាកនឹងយល់សិតតែពាក្យបល័យដែលគាត់មិនដែលឮសម្រាប់ខ្ញុំហ្នឹងតែយកពាក្យបល័យមកនិយាយហ្នឹងគឺខ្ញុំស្ដាប់លេងចូលហើយព្រោះខ្ញុំអត់ចេះបល័យបាទឬក៏តែយករឿងបាទនិទានរឿងកាំងពីសម័យពុទ្ធកាលហ្នឹងមកគឺអាហ្នឹងយើងប្របាក់ធ្វើឲ្យគាត់យល់លឿនណាលោកគ្រូបាទបាទអញ្ចឹងក្នុងនេះខ្ញុំសង្កត់ធ្ងន់តែរឿងពាក្យឯងមានន័យថាឥឡូវ
បើសិនជាគាត់ជាប់ពាក្យថាត្រាស់ដឹងខ្ញុំជឿថាគាត់នឹងជាប់ពាក្យត្រាស់ដឹងនឹងនិពានពីរពាក្យហ្នឹងបាទគឺនៅក្នុងសង្គមក្នុងប្រទេសខ្មែរនេះតាហ៊ានតែយកពាក្យត្រាស់ដឹងនឹងនិពានតែនិយាយជាមួយគេតែយកចូលគ្នាទេលោកគ្រូដោយសារគេមាននិយមន័យច្បាស់លាស់របស់គេថានិពានមានន័យថាម៉េចត្រាស់ដឹងមានន័យថាម៉េចអ្នកឯងមិនអាចយកពាក្យត្រាស់ដឹងមកនិយាយទេមានតែប្រពុតទេបានត្រាស់ដឹងអ្នកឯងមិនអាចយកពាក្យត្រាស់ដឹងមកនិយាយដាច់ខាតតែអ្នកឯងនិយាយគឺគេឡើងស្ដាប់គេដើរចេញឬក៏ក្នុងចិត្តគេគេបិទបេះដូងបាត់ហើយគេនឹងអង្គុយជាមួយស្ដាប់មែនប៉ុន្តែស្ដាប់នោះគឺគ្រាន់តែស្ដាប់ដែរមិនមានជ្រះថ្លាយទាំងអស់មិនមានការទទួលយកបាទបាទទាំងអស់អញ្ចឹងបើសិនជាគេជាប់មួយពាក្យព្រះនិព្វាននិងពាក្យត្រាស់ដឹងយើងអាចកំអាបញ្ញាប់និយាយពីរពាក្យហ្នឹងចាំដល់ពេលឃើញថាគេឃើញថាគេត្រៀមរួចរាល់ក្នុងការទទួលយកពាក្យហ្នឹងយើងអាចបញ្ចូលពាក្យនឹងបានតែដំបូងភ្លាមភ្លាមខ្ញុំជឿថានៅក្នុងសង្គមខ្មែរនេះពាក្យនិព្វាននេះតាហ៊ានតែនិយាយឈ្លោះគ្នាពេញនឹងលោកសំបីតែអ្នកដែលរៀនបត្រៃបៃដកក៏មិនទាន់បានហ៊ានផ្ដល់អត្ថន័យព្រះនិព្វានឲ្យត្រូវគ្នាដែរអញ្ចឹងបើយើងយកអាហ្នឹងគឺមានន័យថានាំតឲ្យគេជាប់ពាក្យណាតែមិនមែនរឿងទៅយល់អត្ថន័យសច្ចភាពអីទៅជាប់តែពាក្យឈ្លោះគ្នាតែមួយតែពាក្យណាបាទរឿងគោលដៅសំខាន់គឺសច្ចភាពបាទគោលបាទបាទសច្ចធម៌តាគោលដៅចុងក្រោយបាទធ្វើម៉េចឲ្យគេភ្ញាក់តាគោលដៅធ្វើម៉េចឲ្យតែគេភ្ញាក់ត្រឹមខ្វល់រឿងពាក្យទាំងអស់ហ្នឹងធ្វើម៉េចឲ្យតែគេភ្ញាក់ឲ្យតែគេភ្ញាក់គឺជោគជ័យតែបាទបាទល្អល្អណាស់បាទខ្ញុំដឹងថារកពាក្យអីថ្លៃម្ដងគុណគ្រូបាទថ្ងៃនេះមកនេះបាទនិយាយទៅធ្វើឲ្យខ្ញុំរឿងដែលសំខាន់ជាងគេគឺធ្វើឲ្យខ្ញុំឃើញថាខ្ញុំឃើញចំណេះដឹងទីបំផុតនៃចំណេះដឹងលើលោកហើយនេះរឿងដែលធំជាងគេព្រោះខ្ញុំជាអ្នកចូលចិត្តជាអ្នកចូលចិត្តចំណេះដឹងលោកដល់ពេលរៀនទៅវាមិនចេះអស់សោះបាទរៀនថៃការរៀនបាទដល់ពេលមកបានរៀនជាមួយលោកហើយនឹងបាទបាទភ្ញាក់ព្រឺថាអូខ្ញុំរៀនដល់ចំណេះដឹងទីបញ្ចប់នៃចំណេះដឹងក្នុងលោកហើយបាទហើយរឿងដែរអស្ចារ្យមួយទៀតគឺមានន័យថាវាដូចមិនដឹងយកស្អីមកវាស់ថាខ្លួនកាន់តែស្រាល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 ហើយដឹងថាស្រាលនឹងមានន័យថាម៉េចប៉ុន្តែដឹងថាខ្លួនឯងស្រាលស្រាលមែនតែនមកលោកគ្រូគឺជាស្រាលបាទបាទហើយអ្វីដែលខ្ញុំអាហ្នឹងគេហៅអង់គ្លេសថា expansion បាទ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 ហើយចំណុចមួយទៀតក្រៅពីស្រាលគឺប្រៀបដូចជាខ្ញុំប្រាប់ពាក្យថាបេសកកម្មក្នុងជីវិតដូចសល់តិចតួចមែនតើដូចអត់គ្មានបេសកកម្មណាត្រូវបង្កើតថ្មីហើយត្រូវបន្តសឹងថាលែងបេសកកម្មអីក្រៅបាទបាទបាទគ្រាន់តែខ្ញុំប្រហែលជាដូចបងរិនដែរនៅជាប់រឿងមួយលោកគ្រូអាហ្នឹងភាសានេះខ្ញុំប្រាប់ពាក្យជាប់ចុះពាក្យថាជាប់នៅទីនេះមានន័យថាជាប់ចំពាក់កាលណាពាក្យខ្ញុំប្រាប់ពាក្យចោះចំពាក់ក្នុងន័យហ្នឹងវាមានគោលម្ដងនៅក្នុងនឹងដែរក្តីរំពឹងនៅក្នុងនឹងដែរអញ្ចឹងវាចូលអាចចូលលក្ខខណ្ឌភាសារបស់ធម៌គេហៅលោកភៈភាសាក្នុងពុទ្ធសាសនាបាទបាទខ្ញុំជាមួយ
អឺលោកគ្រូណារិនគឺជាប់ចំពាក់មួយថាបើមិនចែករំលែកចំណេះដឹងនេះទៅកាន់អឺអ្នកដតីទេគឺប្រហែលជាមិនអាចអឺនៅសុខលោកគ្រូថាសុខត្រូវថាបែរថាបេសកកម្មផ្សេងផ្សេងបេសកកម្មផ្សេងផ្សេងខ្ញុំតម្លាក់ចោលបានតែបេសកកម្មមួយហ្នឹងតម្លាក់វាអត់បានលោកគ្រូមានន័យថាអឺត្រូវតែចៃរំលែកអឺតាមចំណេះដឹងដែលរៀនពីលោកគ្រូប្រហែលនេះទៅកាន់ជាពិសេសសង្គមខ្មែរទាំងអស់ហ្នឹងបាទឲ្យបានភ្ញាក់ដឹងខ្លួនទាំងអស់ដើម្បីបង្កើតសន្តិភាពជូនប្រទេសមួយហ្នឹងលោកគ្រូហ្នឹងជាគោលម្ដងខ្ញុំប្រាប់លោកគ្រូរិនគឺអត់មានបេសកកម្មអីផ្សេងទេតម្លាក់ចោលអស់សល់តែមួយហ្នឹងតែតម្លាក់យកតើសល់លោកគ្រូជាប់ចំពាក់មួយហ្នឹងហ្មងបាទបាទហើយមើលឃើញដែរថាហ្នឹងជាជាប់ចំពាក់ប៉ុន្តែដូចពិបាកស្រាយចំណងមួយហ្នឹងលោកគ្រូបាទអញ្ចឹងប្រហែលជាយើងចិត្តដល់ម៉ោងមែនតើហើយប្រហែលជាអាចទុកម៉ោងឲ្យបងអែមងុយឡើងមកបន្ថែមបន្តិចក៏បានឬបងរិនមកបន្ថែមបន្តិចក៏បានដើម្បីបិទនឹងហើយនឹងគ្រូមានប្រសាសន៍បន្ថែមទៀតខ្លះទៅអញ្ចឹងជាចុងក្រោយខ្ញុំមិនដឹងថាខ្ញុំបានឡើងម្ដងទៀតទេប៉ុន្តែថ្លែងគុណគ្រូហើយអស់ពីបេះដូងហ្នឹងគ្រូនៅអ្វីទៅបានពីលោកសាស្ត្រាចារ្យសាស្ត្រាចារ្យបាទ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 អញ្ចឹងខ្ញុំសូមចេញសិនទៅគ្រូបាទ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 អឺក្រោយពីបានស្ដាប់តូនអឺពីបុលហើយខ្ញុំមានការរំភើបខ្លាំងណាស់បាទគឺការផ្លែឈើដែលប្រិមិត្តជាទីស្នេហានិងនឹករលឹកខ្ញុំសូមស្លេះបទសន្ទនារឿងខ្ញុំនិងលោកសាស្ត្រាចារ្យគ្រូកុសលជន់ខ្ពស់លោកគ្រូអុកវិបុលបាទប្រមិសិនសូមលោកអ្នកបន្តការស្ដាប់នេះតទៅទៀតសូមអ្នកនិងក្រុមញាតិឆ្លងផុតពីអវិជ្ជាទៅជួបនឹងវិជ្ជាដ៏ភ្លឺស្វាងសូមអ្នកនឹងក្រុមញាតិឆ្លងផុតពីភាពងឹតទៅជួបនឹងពន្លឺពន្លឺត្រាស់ដឹងដ៏ប្រចាស់ទៅចង់សូមអ្នកនឹងក្រុមញាតិឆ្លងផុតអំពីវិរវត្តដ៏សង្សារការស្លាប់ការស្លាប់នៅក្នុងលោកសំប្រាក់យើងនេះឆ្លងទៅជួបនឹងពិភពព្រះនិព្វានដែលមាននៅក្នុងខ្លួនយើងគ្រប់គ្រប់គ្នាសូមអរគុណនិងជម្រាបលា